លោកญาតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមមទាំងអស់គ្នាជាទីមេត្រីនួនាខ្លះមិនធ្លាប់បានឃើញយុវវ័យសម័យបុរាណមុនពេលនេះលោកទេពរិនដារ៉ូបានបង្ហាញរូបថតរំលឹកសម័យខោជើងប៉័នរាជនេះភ្នំពេញលោកទេពរិនដារ៉ូបានបង្ហាញរូបថតដល់គូអច្ចាបអរំជាច្រើនសន្ធឹងដែលជារូបពីអតិតកាលដែលលោកទៅសិក្សានៅប្រទេសរុស្ស៊ី ដោយមិនបានបញ្ជាក់ពីឆ្នាំនឹងមកវិជាដែលលោកទៅសិក្សានៅរុស្ស៊ីប៉ុន្តែបើតាមរយៈរូបភាពទាំងនោះគឺតាំងពីលោកនៅក្មេងវិញម្ល៉េះមូលហេតុដែលធ្វើឲ្យលោកទេពរិនដារ៉ូបានបង្ហាញរូបភាពទាំងនោះគឺដោយសារតែលោកចង់រំលឹកពីអតីតកាលដែលលោកបានទៅលេងតំបានមួយក្នុងប្រទេសរុស្ស៊ីនារដូវទឹកកកស្របពេលនៅស្រុកខ្មែរកំពុងធ្លាក់ខ្យល់ត្រជាក់ ជាមួយនឹងរូបភាពអតិតកាលជាច្រើនបានបង្ហោះតាមបណ្ដាញសង្គម Facebook នេះពេលថ្មីថ្មីកន្លងមកលោកតេបរិនដារ៉ូក៏បានសរសេថាធ្លាក់ខ្យល់បែបនេះនិកឃើញកាលពីនៅក្មេងរៀននៅសហភាពសុវៀនពេលរដូវធ្លាក់ទឹកកកកេះនាំទៅលេងលើភ្នំមួយដែលមានរូបចម្លាក់ធំបំផុតនៃទីក្រុងវូកូកាតាមបណ្ដ oi ទីក្រុងវូលកា បົດជាត្រជាកខ្លាំងណាស់ជាមួយនិងមិត្តភ័ក្ដ្នមគ្នារត់ឡើងទៅលើដើម្បីបានឆាបទៅដល់មុនគេព្រោះប្រញាប់ថត់រុំរូបភាពទាំងនេះតតួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់មិត្តភ័ក្ដ្ននិងប្រិមត្តអ្នកគ្រប់គ្រងរបស់លោកទេពរិនដារ៉ូរូបភាពរបស់លោកបានបញ្បង្ហាញនេះគឺរំលឹកអំពីអតីតកាលអមឡុងទុស្វតិទី80ដែលប ොරො ះនិយម លេង mode ខោជើងប៉ាត់ធំធំផងដែរចានេះគឺជារូបភាពជាច្រើនរបស់លោកតេបរិនដារ៉ូដែលជាតារាសម្ដែងជើងចាស់មួយរំយើងឃើញថាគាត់សង្ហាតាំងតែពីក្មេងតែម្ដងឃើញហើយមិនសរសើរមិនបានចាហើយតេកតងនឹងព័ត៌មាននេះដែរសូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចេញ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា